ខ្ញុំសូមជម្រាបសួរឯកឧត្តមវត្តមរានជាកិលេខាធិការគណៈកម្មការជាតិអូឡាំពិកកម្ពុជាដែលឯកឧត្តមបានចំណាយពេលដល់មានតម្លៃនៅក្នុងការជជែកជាមួយនឹងខ្ញុំបាទជាមួយនឹងផ្នែកថែមនៅក្នុងកម្មវិធីKT ការមានសង្ឃឹមគឺបាត់ន័យថាយើងមានគោលដៅច្បាស់លាស់មានការយល់ដឹងថាយើងនឹងមានឧបសគ្គច្រើនប៉ុន្តែឧបសគ្គទាំងនោះក្រោយពីយើងទម្លុះបាននៅឧបសគ្គទាំងនោះនៅឆ្នាំ2023យើងនឹងទទួលបាននៅមរតកនៃកីឡានឹងយ៉ាងមហាសាលជាពិសេសគឺមរតកខាងហេដ្ឋារចនាសម្ព័ន្ធ មរតកឯកណានពាន់នេះគឺជាមរតកសម្រាប់កូនចៅជំនាន់ក្រោយច្រើនតទៅទៀតជាពិសេសយុវជននិងសប្បាយក្រោយពីស៊ីហ្គេមហើយគេទទួលបាននៅហេដ្ឋារចនាសម្ព័ន្ធដែលមានដែលជួយគេឲ្យគេបំពន់នៅកម្លាំងកាយកម្លាំងចិត្តរបស់គេហើយនឹងបំណិនជីវិតរបស់គេគុណភាពជីវិតរបស់គេកាន់តែល្អបើសិនជាគេពាក់ព័ន្ធជាមួយកីឡាយើងជាម្ចាស់ផ្ទះស្ដាប់យើងកំពុងធ្វើ จะเอ็กซ์มอนเดชันการสนับสนุนกีฬาก่อนตราชีตอะไรอย่างนี้เรื่องผมพัดกีฬาก่อนกีฬาการณีอัตตาปุรกรรมไอซ์สับแบบยางหรือมวยก็บอกว่าทุนทีนนุ๊กไอซ์สับแบบยางตายิงดอลจุ่มเทียนอะไรยังเมียนเพียร์กัดทมทมใบที่มวยเรื่องเฮทารายนานป้อนเฮทารายนานสัมปันกีฬาคือเจเฮทารายนานสัมปันสเปซิฟิก มันในท่าวิวเมียนไอเกตเตบอกวิวมวยมวยซองอ้อยเตยซองดาเรียบจำเอาเมียนเลขขณะไอเกตเตบอกวิวมวยมวยอาจจะบ้าหรอเหตุการณ์ในนาสัมปันเมียนลุยเธอบานบดบดามนุษย์เมียนลุยมันประกอบท่าเพื่อเอาเมียนสมัติเพียบบานเลยจังใครบารมคลังยิงเก๋คือเรื่องคุณเพียบ คุณสมบัติหนึ่งคุณอาวุธระบบกีฬาก็กีฬาการนี้ให้หนึ่งเนี่ยจุ่มเนียนกีฬามันตรีกีฬาบ่อยเรื่องการประดอกประดานี้ยังมันประกอบท่าเมียนลุยให้อาเธอบานเนี่ยจังเวทเตอร์เมียนลุยโบกจุ่มมวยหนึ่งเมียนสมัติเพียบเมียนการเรียบจำยุทธศาสตร์บ้านเราเมียนชันเตะในการเรียบจำเนี่ยใจกิเตหนึ่งหน่อยมันหล่อ มีนกาไปกรุยบอลมีนกาดอลดัมโบมีนจับหลอมีนกาดักเจนในวิทยาการในเชียนในโกลนโยบายบอกเชียนต่างมูลตัวดอลกราวม์ตัวดอลตัวดอลถนัดกราวม์ให้มีนกาโจมเชียงปีบรรดาประเทศเซมเซนเตียนจังกาอภิวัตทนเทียนมนุษย์อภิวัตมุนเกออาติเพียบมุนเกคือกีฬาก็กีฬาการนี้กีฬาก็กลางกีฬาการนี้ยื่นเพิ่มจากเตะ ขณะยืงมันเมียนเพียบเรื่องมอมมันเป็นสักดานุปลระบบกีฬากองกีฬาการนี้คือยืงหนึ่งกิจการท่าเจ้าลอยอ่อนไปยาวบ่าประชาชนหนึ่งเก่าตัวยืงประวัติศาสตร์หนึ่งเก่าตัวยืงทางการบุญเชื้อเทอมจากเตะอัดบานไม่ได้บ่าคือจะเรื่องมวยดอมมาหำมาหำมาหำผ่อนจังยืงเต้าแต่ดาวกายอยู่ดั้งตื่นเลยกีฬาก็บกอยู่มวยหนึ่งครู ครูบังวักนึงกีฬาก็คือเจียเนี่ยจุ่มเนียนคือเจียเนี่ยได้ยกรัฐพอลจงกล่าวเอาเยิ้งแต่ปัญหาจีบพี่บอกกีฬาก็กีฬาการนี้มาเยิ้งอัตตาผลลึกการหกจบบอกเยิ้งกายสามตีนั่งเวียสะสมเวียกรุบกีฬาทุกกรุบฟอร์มกรุบสมรุนแล้วนี่เยิ้งคือการบ่มปอนกีฬาก็กีฬาการนี้บอกเยิ้งเบียนกำรัดมวยอาจกระพุ้งเชียงประเทศมาจำนวนอาเซียนนี่กีฬาก็กีฬาการนี้บอกเยิ้งบาดเกิดเจีย ปรักตึงปรักเลือกตัดจัดตึงปรักอาหารบำปอนอาหารคือเจ็ดปรามโรยดอลลาร์บุญโรยดอลลาร์เชียงเจ็ดปรามโรยดอลลาร์ขนมมวยไข่เนี่ยปวดเชียงอัดเมนเทอร์เรียนก็มันเตอร์เรียนกวัดเตอร์เรียนกวัดแต่ไอ้บันไดกวัดเพื่อเชิญคลาสเจ็ดสักนิดสัก
ក្នុងក្នុង 160% ទៅ 70% យើងសិស្សនិស្សិតអូខេបាទតែវានឹងជាមហាជននឹងជាយុវជនក្រៅប្រព័ន្ធបាទបាទអញ្ចឹងគាត់ទាំងគាត់ទៅហាត់ផងគាត់ទៅរៀនផងបាទបាទអញ្ចឹងឲ្យមានការស្រមួលកម្មវិធីការសិក្សារបស់គាត់ដែរបាទនឹងការលើកទឹកចិត្តដល់ការសិក្សារបស់គាត់ដែរអញ្ចឹងទេយើងត្រូវមើលពិនិត្យមើលថាតើកម្រិតនៃការបំពន់យើងនឹងត្រឹមត្រូវអត់ ដោយឥឡូវដោយសារតែស្ថានភាពទីតាំងនិងហេដ្ឋារចនាសម្ព័ន្ធមិនទាន់រួចរាល់ឆ្នាំមុនឆ្នាំនេះគឺយើងផ្ដល់ថវិកាទៅឲ្យគាត់ហើយការផ្ដល់ឱកាសឲ្យគាត់មានភាពមានចំណុចល្អនិងមានចំណុចមិនល្អចំណុចល្អគាត់យកថវិកានឹងទៅបំពន់ខ្លួនគាត់ គាត់យកចាត់ការនឹងចេះចាត់ចែងថាវិការនៃបាននឹងទៅបំពេញសេចក្តីត្រូវការឲ្យខ្លួនគាត់ជាធំបាទចំណុចមិនល្អគាត់យកថាវិការនឹងមកគាត់អត់បំពន់ខ្លួនឯងទេគាត់អត់ញ៉ាំខ្លួនឯងទេគាត់យកចំណែកនឹងទៅក្រុមគ្រួសារគាត់ទៅទៅដើរលេងទៅស៊ីផឹកទៅអីអីនៅខុសពីគោលការណ៍កីឡាបាទបាទទិញសម្ភារៈទិញអីផ្សេងទៀតអញ្ចឹងអានឹងគឺវាមានផលល្អផលអាក្រក់ចឹង ពិសេសនឹងមួយចំពោះការចំណាយហូបចុកអីស្នាក់នៅនេះអ្នកណានិយាយមានមានលក្ខណៈ២បែបទី១គឺប្រទេសទាំងអស់ទាំងយើងទៅប្រកួតប្រទេសគេគឺយើងត្រូវក្នុងស៊ីហ្គេមគឺម្នាក់ត្រូវបង់ក្នុងមួយថ្ងៃមួយអ្នកបង់ $50 ជាស្តង់ដារបស់ស៊ីហ្គេមបាទស្តង់ដារស៊ីហ្គេមហ្នឹងខុសពីស្តង់ដារអូឡាំពិកគេបង់ឲ្យយើងបើសិនបាទបើយើងធ្វើម្ចាស់ផ្ទះគេបង់ឲ្យយើងក្នុងម្នាក់ $50 អូខេបាទប៉ុន្តែយើងដឹងហើយថា50ដុល្លារមិនអាចស្នាក់នៅហូបចុកបាទទាំងអស់បានទេហើយកម្រិតអូតែលយ៉ាងតិចផ្កាយ 3 អូមិនឲ្យលោពីនឹងទៀតបាទបាទអានឹងគឺស្តង់ដារស៊ីហ្គេមបាទអញ្ចឹងហើយបានប៉ុន្តែជាទូទៅគឺផ្កាយ 5 ទាំងអស់បាទស្តង់ដារទៅយើងទៅសិង្ហបុរីបាទទៅដល់កីឡាករយើងដេញសិតផ្កាយ 5 ទាំងអស់ បាទបាទអញ្ចឹងយើងកណៃគេមិនថាត្រឹមកម្រិតទេលទ្ធភាពរបស់ម្ចាស់ផ្ទះណាត្រឹមផ្កាយ 3 ផ្កាយ 4 នឹងអាចទទួលគេបានដែរប៉ុន្តែយើងអាចក្នុងកម្រិតណាមកតែយើងនឹងពិនិត្យមើលបើយើងមានកិច្ចសហការល្អរវាងនៅក្នុងហតែលផ្កាយ5ទាំងអស់ដែលមាននៅជុំវិញរាជធានីភ្នំពេញយើងអាចដាក់បានបាទយើងអាចដាក់បាននៅក្នុងការគេហៅ corporate price ឲ្យវាបានល្អហើយនឹងជា sponsor ផងបាទយើងអាចដាក់គេជា sponsor ផងនឹងយើងអាចនេះបានយើងវិស័យឯកជនយើងត្រូវតែជំរុញឲ្យមានការចូលរួម ចូលរួមឧបត្ថម្ភគ្រប់គ្រងដល់នេះនឹងដើម្បី sale cost នឹងកុំឲ្យវា high ពេក បាទប្រទេសគេជឿនលឿន Singapore គេធ្វើ SEA Game គេចំណាយអស់ជាង 100 លានដុល្លារ នៅ Malaysia ក៏អស់ជាង 100 លានដែរ បាទជាង 100 លានហ្នឹងតាការរៀបចំឯណាការរៀបចំ preparation ការរៀបចំ game នឹងហ្មងឯណាມັນទាន់គិត cost នៃការកសាងអីផ្សេងផ្សេងឯងបាទអញ្ចឹងយើងក៏នឹងខ្ទង់ប្រហែលប៉ុណ្ណឹងដែរបាទហើយពាក់ព័ន្ធនឹង publicity ការផ្សព្វផ្សាយទៅក្រៅប្រទេសទៅពិភពលោកអំពីមានមួយទៀតបាទអានឹងមួយទៀតគឺយើងបង្កើតគេហៅ IBM International Broadcasting Center IBC IBC មួយគឺថាដល់ពេល game 3 ខែមុន គេមានធ្វើសន្និសិទកសែតគេនាំអ្នកកសែតទាំងអស់ណាអ្នកកសែតគឺមិនមែនមកពីតាអាស៊ានទេអ្នកកសែតមានមកពីអូឡាំពិកអន្តរជាតិដែលមកពីគ្រប់ប្រទេសហ្នឹងហើយហ្នឹងគឺជាពេលវេលាដែលយើងមានមោទនភាពចំពោះប្រទេសយើងនៅក្នុងការលក់វប្បធម៌លក់ទេសចរលក់កន្លែងល្អលក់សេវាកម្មទាំងអស់ហ្នឹងបាទតែបាទបាទយើងមិនថាអាការលក់ចេញនេះគឺថា គ្មានឱកាសទេបាទគឺហ្គេមព្រឹត្តិការណ៍កីឡាអន្តរជាតិនឹងហើយគឺជាឱកាសទី១ហើយបាទយើងទៅសុំវ៉ាគេឲ្យមកយកព័ត៌មានពីប្រទេសយើងគេអត់មកទេបើយើងប្រាប់គេថាមកយកព័ត៌មានហ្គេមអ្នកណាក៏ចង់មកដែរបាទអ្នកណាក៏ចង់មកដែរព្រោះកីឡាវាក្នុងកម្រិតដែលអត់ព្រំដែនដែលវាមានសេរីភាព បាទសេរីភាពសម្រាប់គេគេមកគ្មាននិន្នាការអីទាំងអស់បាទគេមកដោយសេរីភាពក្នុងការយកព័ត៌មានក្នុងអីមានល្អហើយគេ
ឲ្យតម្លៃទៅលើការខិតខំប្រឹងប្រែងរបស់មនុស្សក្នុងការប្រកួតប្រជែងគ្នាដោយស្មារតីភាពនេះបាទដោយស្មារតីភាពដោយយុត្តិធម៌ហ្នឹងអញ្ចឹងប្រព័ន្ធផ្សព្វផ្សាយនៅអន្តរជាតិគឺថាយើងនឹងប្រមូលផ្ដុំហើយយើងនឹងផ្សព្វផ្សាយជាអតិបរមាឲ្យទៅខាងក្រៅហើយដល់ពេលហ្គេមដល់ពេលហ្គេមគឺប៉ុកទូរទស្សន៍អន្តរជាតិជាកីឡានឹងធំធំគេមកប្រចាំមកបាទគេមកប្រចាំមកហើយយើងមានសិទ្ធិក្នុងការលក់រាយគេ invite គេមកឬមួយក៏យើងគេឥឡូវហ្នឹងគេតាក់ទងយើងឲ្យស្រេចហ่ะពី3ស្ថាប័ន Sport Channel ធំធំហ្នឹងបាទគេតាក់ទងយើងស្រេចហ่ะឥឡូវសុំតម្លៃឥឡូវហ្នឹងបានទេបាទសុំថាការនីតិវិធីឬក៏ច្បាប់នៃការទិញ TV រាយក្នុងហ្គេមរបស់អ្នកឯងហ្នឹងមាននៅបាទណាអញ្ចឹងយើងកំពុងតែធ្វើច្បាប់ធ្វើអីនឹងឲ្យតាមលំនាំរបស់ច្បាប់របស់ IOC របស់អូឡាំពិកអន្តរជាតិបាទក្នុង broadcasting international broadcasting ហ្នឹងអញ្ចឹងខាងនោះគេមកគេទិញ TV រាយរបស់យើងហើយនៅក្នុងប្រទេសបណ្ដាអាស៊ានរបស់យើងក៏អាចទិញ TV រាយរបស់យើងដែរបាទអញ្ចឹងប្រទេសអាស៊ានធម្មតាគឺថាដូចវៀតណាមអញ្ចឹងគាត់កីឡាគាត់ខ្លាំងកីឡាគាត់ប្រកែដែរអញ្ចឹងពេលដែលកីឡាគាត់ប្រកួតប្រជែងយក final យកអីអីគឺគាត់ត្រូវការ live ត្រូវការ live អញ្ចឹងគាត់ត្រូវការទិញពីយើងដែរអញ្ចឹងប្រទេសអាស៊ានក៏បានជួយយើងដែរជួយយើងនៅក្នុងការផ្សព្វផ្សាយនេះគឺជាទីមួយដែលយើងអាចរកចំណូលបានរកចំណូលបានអូខេអានោះបកទៅនេះសមត្ថភាពកីឡាយើងតែបើសិនតែយើងបានមេដាយជាម្ចាស់ផ្ទះណាបើសិនតែបានមេដាយមាសតិចណាបាក់មុខសម្បើមបាទបរោះមកនេះទៀងទី1ជាយុទ្ធសាស្ត្រយើងសពថ្ងៃកម្ពុជាយើងនៅលេខ8ក្នុងចំណោម11ប្រទេសបាទអញ្ចឹងយើងធ្វើយ៉ាងណាឲ្យឈានទៅដល់ធ្វើយ៉ាងម៉េចឲ្យលើស SEA Game ជាយ៉ាងអន់បំផុតឲ្យមេដាយរបស់យើងលើសការប្រកួត SEA Game តាំងពីលើកទី1មកយើងមានឆ្នាំ1972មេដាយមាសរបស់យើងកើនច្រើនដល់10ជាងមេដាយមាស72កើនប្រកួតនៅប្រទេសណា72ដូចជានៅម៉ាឡេបាទបាទ72ឆ្នាំ72ហ្នឹងគឺចិត្តចុងក្រោយដែលយើងទៅហ่ะបាទ72ហ្នឹងចុងក្រោយហ่ะចិត្តចូលសង្គ្រាមបាទអញ្ចឹងហើយយើងមើលទូលេខរបស់យើងពីមុនចំនួនមេដាយរបស់យើងពីមុនធ្វើយ៉ាងណាយ៉ាងហោចបំផុតឲ្យបានលើសពីចំនួនមេដាយទាំងអស់ដែលយើងបាននៅស៊ីហ្គេមមុនបាទបាទប៉ុន្តែមហិច្ឆតារបស់យើងគឺយើងត្រូវឈានទៅដល់ឲ្យបានលេខ6គឺលេខ5ក្នុងចំណោម11ប្រទេសហ្នឹងបាទយ៉ាងហើយនោះក៏ពាក់កណ្ដាលដែរបាទពាក់កណ្ដាល50 50ខ្ញុំចាប់ដើមលើកទី1បាទគេមិនសូវសោយប្រហែលទេបាទបាទបាទអូខេឬថាសម្ដេចតេជោលោកមានឆន្ទៈមុតមមនៅក្នុងការផ្ដល់ price ផ្ដល់អានេះការរង្វាន់ការលើកទឹកចិត្តសម័យដ៏មានប្រសាសន៍យើងឥឡូវនេះបើយើងពីការលើកទឹកចិត្តហ្នឹងវាធំវាធំជាងប្រទេសគេឆ្ងាយយើងគិតមើលមេដាយមាសនៅវៀតណាមកម្រិត SEA Game បានតែ3000ទេបាទមេដាយសម្រិតប្រាក់2000មេដាយសម្រិត1000ខ្មែរយើងមេដាយមាស5000បាទឯសួរធៀបប្រទេសយើងសេដ្ឋកិច្ចយើងឲ្យទៅនេះបាទបាទណានេះជាការលើកទឹកចិត្តមួយដល់បាទបាទហើយហួសឡាវច្រើនទៀតបាទណាបាទអញ្ចឹងយើងឃើញថាយើងមិនមានយើងមានការជំរុញលើកទឹកចិត្តនឹងខ្លាំងហើយខាងផ្នែករង្វាន់ប្រាក់រង្វាន់បាទសម្ដេចចេញគោលការណ៍2ទី1អនុក្រឹត្យរបស់រាជរដ្ឋាភិបាលដែលជាថវិការដ្ឋាភិបាលណាតាមរយៈក្រសួងអប់រំ5000មេដាយមាសសម្ដេចលោកបានដាក់គោលការណ៍របស់គាត់ហើយគឺ3000របស់លោកជាមួយនឹងក្រុមគ្រួសារ3000នេះវាឡើង8000មេដាយប្រាក់4000សម្ដេច2000ទៀតបាទឡើង6000បាទអញ្ចឹងតគ្នាមកបាទអញ្ចឹងការកម្រិតនេះគឺខ្ពស់ហើយខ្ពស់មែនតើបាទបាទហើយមិននៅប៉ុណ្ណឹងនៅក្រុមហ៊ុនឧបត្ថម្ភទៀតក្រុមហ៊ុនបាទបាទក្រុមហ៊ុនឧបត្ថម្ភទៀតបាទអញ្ចឹងក្រុមហ៊ុនឧបត្ថម្ភបន្ថែមពីលើនឹងទៀតម្នាក់បានចូល10000ណា
ឆ្នាំ1963កម្ពុជាបានខកខានធ្វើស៊ីហ្គេមម្ដងហើយតើឆ្នាំ2023ដែលជាឆ្នាំបោះឆ្នោតដែរនៅកម្ពុជានោះតើតើនយោបាយកម្ពុជានេះអាចរៀបរៀងដោយឆ្នាំ1963ទេបាទដើម្បីកុំឲ្យមានហានិភ័យនៅក្នុងការពាក់ព័ន្ធជាមួយនឹងបញ្ហានយោបាយបាទគឺយើងត្រៀមលក្ខណៈមាន2ផ្លូវទី1គឺការកំណត់រដ្ឋហើយបានរួចហើយមានថាវិការបំរុងរួចអស់ហើយបាទតែទោះបីជារដ្ឋាភិបាលផ្លាស់ប្ដូរថ្មីក៏យើងនៅសង្ឃឹមថាថាវិការមានរួចហើយមានកញ្ចប់កណ្ដាលនៃមួយកណ្ដាលនៃមួយសម្រាប់តាស៊ីហ្គេមនេះហើយបាទបាទនេះជាការតាំងចិត្តនេះជាការតាំងចិត្តមកមុនមួយបាទបាទអញ្ចឹងទោះបីជាក្រោយបាទបោះឆ្នោតប្រែប្រួលនយោបាយយ៉ាងម៉េចក៏ត្រូវតែធ្វើដែរទី2គឺយើងដើម្បីឲ្យច្បាស់លាស់មែនតើគឺយើងធ្វើមុនបោះឆ្នោតបាទធ្វើមុនបោះឆ្នោតគឺយើងដឹងតារីឌីបាទដឹងថារដ្ឋាភិបាលដែលដឹកនាំពីឆ្នាំទី1ទី1បាទរហូតមកដល់នឹងគឺធ្វើបានណាបាទបាទហ្នឹងយើងមិនសួរបានបាទបាទអញ្ចឹងវាមាន2ជំរើសហ្នឹងតែជំរើសនេះយើងមិនទាន់សម្រេចថានឹងនៅយកជំរើសមួយណាទេគឺប្រហែលជាបាទមិនទាន់បានសម្រេចទេប៉ុន្តែដឹងច្បាស់ថាត្រូវដឹងច្បាស់ថាត្រូវធ្វើប្រហែលតម្លៃប្រហែលក៏ត្រូវធ្វើដែរបាទបាទព្រោះការរៀបចំរបស់យើងនឹងការអនុម័តគឺដោយគណៈរដ្ឋមន្ត្រីបាទគឺមិនមែនជាការអនុម័តដោយក្រុមណាឬក៏ដោយអង្គភាពណាមួយឬក៏ស្ថាប័នណាមួយទេអញ្ចឹងជាគោលការណ៍របស់ជាតិដែលអ្នកអនុម័តបាទហើយការខកខានគឺយើងត្រូវដឹងថាជាងមិនមែនមានកំហុសតែនៅលើជាតិទេព្រោះការផ្ដល់សិទ្ធិគឺជាអន្តរជាតិជាអូឡាំពិកអន្តរជាតិដឹងឮជាក្រុមប្រឹក្សាអូឡាំពិកអាស៊ីអាគ្នេយ៍កីឡាអាស៊ីអាគ្នេយ៍ជាអ្នកផ្ដល់សិទ្ធិណាអញ្ចឹងបើយើងមិនយកវិញគេឈ្មោះបើយើងមិនបានធ្វើវិញមិនខកខានទៅវិញគឺគេឈ្មោះរបស់យើងនៅលើពិភពលោកហ្នឹងគឺប្រវត្តិសាស្ត្រនឹងចាបាទគ្រាន់តែលើកឆ្នាំ63ហ្នឹងគឺអ្នកណាអ្នកណាក្នុងប្រព័ន្ធកីឡាយើងដើរទៅអ្នកណាអ្នកណាក៏គេថាយើងដែរបាទអ្នកណាក៏គេនិយាយដែរថាយើងបាក់មុខដោយសារសមត្ថភាពក្នុងហ្នឹងហើយហ្នឹងហើយថាតាំងឆ្នាំ63គេឲ្យគេដឹងប្រព័ន្ធកីឡាគេដឹងទូទាំងប្រទេសបាទអ្នកណាក៏គេស្គាល់ថា you are come from Cambodia you missing one time SEA gameOh. Ah, so now you are sure. Oh, okay.